187នាទីគឺជាពេលវេលាចន្លោះពីការបញ្ចប់សន្ទរកថារបស់អតីតប្រធានាធិបតីត្រាំនៅឯការជួបជុំ Stop the Steal និងពេលដែលលោកបានបញ្ចេញសារថតទុកតាមវីដេអូប្រាប់អ្នកគាំទ្ររបស់លោកឲ្យចាកចេញពីវិមានរដ្ឋសភារបស់សហរដ្ឋអាមេរិក The President of the United States who was bound by ប្រធានាធិបតីសហរដ្ឋអាមេរិកដែលស្បត់ការពីរដ្ឋធម្មនុញ្ញនិងមានកាតព្វកិច្ចធានាទំនុកចិត្តនៃការអនុវត្តច្បាប់គ្មានធ្វើអ្វីសោះនៅពេលមូលដ្ឋានគ្រឹះលទ្ធិប្រជាធិបតេយ្យរបស់យើងការផ្ទេរអំណាចដោយសន្តិភាពរងការវាយប្រហារនៅក្នុងសវនកម្មចុងក្រោយនៅរដូវក្តៅនេះសមាជិកគណៈបកប្រជាធិបតេយ្យទាំង7រូបនិងសមាជិកគណៈបកសាធារណរដ្ឋទាំង2រូបនៅក្នុងគណៈកម្មាធិការស៊ើបអង្កេតកុបកម្ម6មករាបានចោទប្រកាន់ថាលោកត្រាំមិនត្រឹមតែបរាជ័យក្នុងការទប់ស្កាត់កុបកម្មក្នុងអំឡុងពេលនៃការវាយប្រហារលើវិមានរដ្ឋសភាអាមេរិកនោះទេលោកថែមទាំងបានបន្តលើកទឹកចិត្តយ៉ាងសកម្មដល់ក្រុមកុបករឲ្យលុបចោលការរាប់សន្លឹកឆ្នោត The mob was accomplishing President Trump's purpose so of course វងកុបករបានសម្រេចគោលបំណងរបស់ប្រធានាធិបតីត្រាំដូច្នេះប្រកាសណាស់លោកមិនបានធ្វើអន្តរាគមន៍ទេលោកប្រធានាធិបតីត្រាំមិនមែនបរាជ័យនៅក្នុងការធ្វើសកម្មភាពក្នុងអំឡុងពេល187នាទីចន្លោះពីការបញ្ចប់សន្ទរកថានិងការប្រាប់វងកុបករឲ្យត្រឡប់ទៅផ្ទះវិញទេតាមពិតលោកត្រាំបានជ្រើសរើសមិនអន្តរាគមន៍តែម្ដងលោកត្រាំបានរិះគន់ការងាររបស់គណៈកម្មាធិការស៊ើបអង្កេតនេះដោយចោទថាមានភាពលំអៀងនិងមិនយុត្តិធម៌ប៉ុន្តែការពីថ្ងៃប្រហោះទីប្រឹក្សាផ្ទាល់របស់លោកដែលបានលាលែងពីតំណែងដោយសារតែការវាយប្រហារវិមានរដ្ឋសភានេះបានផ្ដល់សក្ខីកម្មថាលោកត្រាំមិនមានឆន្ទៈក្នុងការបញ្ឈប់អំពើហិង្សានៅពេលលោកមើលការវាយប្រហារតាមទូរទស្សន៍ក្នុងសេតវិមាននោះទេ If the president had wanted to make a statement បើប្រធានាធិបតីចង់ធ្វើសេចក្តីថ្លែងការណ៍ទៅកាន់ពលរដ្ឋអាមេរិកលោកប្រកាសតាមទូរទស្សន៍បានសឹងតែភ្លាមៗផ្ទុយទៅវិញលោកត្រាំបានបង្ហោះសារតាម Twitter មិនពេញចិត្តនឹងអនុប្រធានាធិបតីរបស់លោកគឺលោក Mike Pence ដែលមិនបានបដិសេធលទ្ធផលរបស់ឆ្នោត Trump just tweeted please support our capital police they are on our side do not harm them That's saying a lot by what he didn't say. He didn't say not to do anything to the congressman. នៅក្នុងការថតសម្លេងទីប្រឹក្សាសេតវិមានបាននិយាយថាលោកត្រាំមិនបានខិតខំហៅមេដឹកនាំយោធាឬអ្នកអនុវត្តច្បាប់ឲ្យចេញទៅបញ្ឈប់ការវាយប្រហារនោះទេ What did President Trump spend his time doing that afternoon? តើលោកប្រធានាធិបតីត្រាំបានចំណាយពេលធ្វើអ្វីខ្លះនៅរុស្ស៊ីលនោះនៅបងឡាយលោកចូលបន្ទប់បាយលោកបានហៅទូរស័ព្ទទៅសមាជិកព្រឹទ្ធសភាដើម្បីលើកទឹកចិត្តពួកគេឲ្យពន្យារពេលការប្រកាសលទ្ធផលឆ្នោតសូម្បីតែមួយថ្ងៃបន្ទាប់ពីការវាយប្រហារលោកត្រាំហាក់នៅតែមិនចង់ថ្កោលទោសអំពើហិង្សានៅក្នុងសន្ទរកថាថតទុករបស់លោកខ្ញុំមិនចង់និយាយថាការបោះឆ្នោតបានចប់ទេខ្ញុំគ្រាន់តែចង់និយាយថាសភាបានប្រកាសលទ្ធផលបោះឆ្នោតដោយមិនបាននិយាយថាការបោះឆ្នោតបានចប់ឡើយគណៈកម្មាធិការសភានេះបានរំពឹងថានឹងបញ្ចប់ការស៊ើបអង្កេតរបស់ខ្លួនជាមួយនឹងសវនកម្មនេះប៉ុន្តែអនុប្រធានគណៈកម្មាធិការអ្នកស្រី Liz Cheney បាននិយាយថាព័ត៌មានថ្មីនៅតែចូលមកហើយនឹងបន្តការស៊ើបអង្កេតរបស់ពួកគេដល់ខែកញ្ញាDonald Trump made a purposeful choice to violate លោក Donald Trump មិនអើពើនឹងពាក្យសម្បត្តិចូលកាន់តំណែងរបស់លោកហើយមិនអើពើនឹងអំពើហិង្សាប្រឆាំងនឹងអ្នកអនុវត្តច្បាប់ដែលគំរាមកំហែងដល់រដ្ឋធម្មនុញ្ញរបស់យើងគ្មានហេតុផលណាលើកលែងនឹងការពារអកប្បកិរិយានេះបានទេគណៈកម្មាធិការស៊ើបអង្កេតកុបកម្ម6មករានេះមិនមានអំណាចក្នុងការចោទប្រកាន់លោក Trump ពីបទឧក្រិដ្ឋកម្មណាមួយនោះទេប៉ុន្តែអាចប្រើប្រាស់ព័ត៌មានដែលខ្លួនបានប្រមូលផ្ដុំដើម្បីធ្វើការណែនាំទៅកាន់ក្រសួងយុតិធម៌សហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA